តែមកលេងខេត្តសៀមរាបភាគច្រើនគេតម្រង់ទៅលេងប្រាសាទអង្គរវត្តដែរមែនអត់អញ្ចឹងបើសិនជាបានមកលេងប្រាសាទអង្គរវត្តហើយកុំភ្លេចឈៀងមកលេងប្រាសាទបាយ័នផងណាព្រោះថាប្រាសាទបាយ័ននេះពេលរដូវភ្លៀងនោះគឺថាមានសម្រស់ស្រស់ស្អាតខ្លាំងមែនតើមានស្មៅពណ៌បៃតងស្រស់ដុះជុំវិញប្រាសាទដែលធ្វើឲ្យប្រាសាទកាន់តែមានសម្រស់ស្រស់ស្អាតខ្លាំងជាងមុនហើយថ្ងៃនេះគឺខ្ញុំបានចូលមកលេងប្រាសាទបាយ័នផងដែរហើយក៏ជួបហេតុការណ៍ដ៏ហួសចិត្តមួយចិត្តខ្ញុំប្រាប់នៅចុងវីដេអូណាមុននឹងឈានចូលដល់វីដេអូរបស់យើងខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាអំពី app កក់ឡានក្រុងមួយដែលមានឈ្មោះថា Red Bus app Red Bus គឺមានជម្រើសឡានក្រុងជាច្រើនសម្រាប់ឲ្យអ្នកទាំងអស់គ្នាជ្រើសរើសហើយគេក៏បញ្ជាក់ម៉ោងចេញដំណើរម៉ោងដល់គោលដៅនិងរយៈពេលធ្វើដំណើរផងដែរអ្វីដែលជាពិសេសយើងអាចជ្រើសរើសកៅអីដែលយើងចង់អង្គុយហើយក៏មានជម្រើសកៅអីប្រុសនិងកៅអីស្រីផងដែរមួយវិញទៀតករណីអ្នកទាំងអស់គ្នាកក់សំបុត្រឡានក្រុងខុសឬក៏មានអ្វីផ្លាស់ប្ដូរយើងក៏អាច reschedule ឬ cancel និង refund លុយមកវិញបានហើយដើម្បីទទួលបានការ discount អ្នកទាំងអស់គ្នាគ្រាន់តែប្រើ promo code ដើរលេងនោះនឹងទទួលបានការ discount រហូតដល់2ដុល្លារនិងទទួលបានលុយត្រឡប់មកវិញរហូតដល់6ដុល្លារអញ្ចឹងកុំភ្លេចប្រើ app របស់ទាំងអស់គ្នាណាជម្រាបសួរសួស្តីអ្នកទាំងអស់គ្នាឥឡូវនេះគឺថាយើងចូលវីដេអូយើងវិញម្ដងគឺថាថ្ងៃនេះផងដែរតោះសៀមរាបមកនាំអ្នកទាំងអស់គ្នាទៅលេងប្រាសាទបាយ័នមកលេងប្រាសាទបាយ័នចំរដូវកាលភ្លៀងធ្លាក់គឺថាមានសម្រស់ស្រស់ស្អាតខ្លាំងមែនតើសិនជាយើងមកលេងប្រាសាទបាយ័នចំពេលភ្លៀងធ្លាក់ទៀតទៅយើងថតទៅមានអារម្មណ៍ថាសង្ហេះសង្ហើយហើយស្អាតប្លែកម្យ៉ាងប៉ុន្តែថ្ងៃដែលខ្ញុំមកហ្នឹងគឺអត់មានភ្លៀងធ្លាក់ទេហើយពេលដែលយើងថតទៅគឺទិដ្ឋភាពស្រស់ស្រាយស្រស់ស្អាតខ្លាំងមែនតើហ្មងណាប៉ុន្តែឆ្ងល់អត់សូវមានបងប្អូនយើងមកលេងនៅប្រាសាទបាយ័នសោះអញ្ចឹងពេលបងប្អូនមកលេងខេត្តសៀមរាបកុំភ្លេចឈប់ចូលលេងផងណានៅប្រាសាទបាយ័ននោះក៏មានចម្លាក់ស្រស់ស្អាតពេលដែលយើងទាញទូរស័ព្ទថតទៅថតមកជ្រុងណាក៏ស្អាតដែរហើយព្រមទាំងមានរូបចម្លាក់ជាច្រើនដែលមានក្បោះក្បាយរចនាស្អាតប្លែកៗពីគ្នាហើយអ្វីដែលជាភាពអស្ចារ្យនៃប្រាសាទបាយ័ននោះប្រាសាទបាយ័នបានកសាងឡើងតាំងពីចុងសតវត្សទី12ឬក៏ដើមសតវត្សទី13មកម្លេះដែលកសាងឡើងដោយព្រះបាទជ័យវរ្ម័នទី7ហើយអ្វីដែលជាពិសេសនោះគឺប្រាសាទបាយ័នមានព្រះព្រហ្មមុខ4ជាច្រើនអង្គផងដែរអញ្ចឹងពេលដែលអ្នកទាំងអស់គ្នាមកលេងខេត្តសៀមរាបកុំភ្លេចឈានចូលមកលេងប្រាសាទបាយ័នផងណាព្រោះថាខ្ញុំដើរមកព្រឹកហើយគឺថាអត់សូវមានបងប្អូនយើងមកលេងទេមើលទៅអត់សូវអ៊ូអរទេរៀងស្ងប់ស្ងាត់ប៉ុន្តែនិយាយពីថាទេសភាពវិញគឺថាស្រស់ស្អាតស្រស់ស្រាយខ្លាំងមែនតើឥឡូវងាកមកមើលរឿងខ្ញុំហួសចិត្តវិញអ្នកទាំងអស់គ្នាអើយឃើញអត់ខ្ញុំអង្គុយសុកសុកសងនេះអាស្វានេះឆ្លើយមែនតើមកឆាឆាវាបេះបោចខ្ញុំហ្មងក្នុងចិត្តខ្ញុំគឺថាភ័យខ្លាំងមែនតើប៉ុន្តែអត់ដឹងធ្វើអីវាចេញទេហើយវាត្រាំមែនតើខ្ញុំពេលត្រាំមិនបានវាបោកយកបោកយកហ្មងហើយលើគេថាស្វានៅតាមប្រាសាទគឺវាខូចមែនតើឆាឆាទៅស្រីស្រីទេចឹងណាស្រីស្រីគ្នាយើងត្រូវប្រយ័ត្នខ្លួនជាមួយអាក្បាលខូចនឹងបន្តិចអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាបានមកលេងខេត្តសៀមរាបអ្នកទាំងអស់គ្នាកុំភ្លេចឈានចូលមកលេងប្រាសាទបាយ័នផងព្រោះថាប្រាសាទបាយ័នណានៅឈរត្រឹងរឹងមាំរងចាំអ្នកទាំងអស់គ្នាមកលេងនិងថតផ្ដិតយករូបភាពស្អាតស្អាតដែលថតជាប់ជាមួយនឹងកំពូលប្រាសាទដែលមានព្រំមុខ4អញ្ចឹងកុំភ្លេចចូលមកលេងទាំងអស់គ្នាណាវីដេអូតាសៀមរាបក៏ឈានចូលដល់ទីបញ្ចប់ផងដែរអរគុណអ្នកទាំងអស់គ្នាសម្រាប់ការចូលមើលតាសៀមរាបសូមអរគុណសូមជម្រាបលា bye bye.